ខ្ញុំបាទសិហាសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទហើយនឹងភរិយារបស់ខ្ញុំចាជម្រាបសួរបងប្អូនទាំងអស់គ្នាមីងបាទជម្រាបសួរបាទថ្ងៃនេះពួកយើងមានម្ហូបអីពិសេសសម្រាប់ធ្វើថ្ងៃនេះចាថ្ងៃនេះគឺនាងខ្ញុំស្លសម្លកកោផ្លែអំពិលទឹកសម្រាប់សម្លនេះដែរគឺជារូបមន្តរបស់មីងបាទមីងធ្លាប់ស្លកកោនេះយូរហើយមែនទេដែលធ្លាប់ស្លជាមួយអំពិលទឹកអញ្ចឹងចាស់ចាស់យើងពីដើមអូបាទខ្ញុំសម្រាប់ខ្ញុំតែលើកទី1ដល់ពេលបាទហើយឥឡូវនេះពួកខ្ញុំកំពុងតែនៅកន្លែងដើមអំពិលទឹកបាទកំពុងតែរៀបចំបេះផ្លែអំពិលទឹកវិញហើយនឹងពរិយារបស់ខ្ញុំគាត់កំពុងតែបេះបាទអឺដើមអំពិលទឹកនេះគឺនៅក្នុងចំការផោះម៉ាក់ប៉ាខ្ញុំទេបាទអឺបាទនេះជាកន្លែងហាងកាហ្វេផោះបងអូនខ្ញុំសែនហើយនឹងសមាលីបាទបាទនេះគាត់បេះបានចកោមវែងបាទអឺថ្ងៃនេះគឺខ្យល់ខ្លាំងហើយមេឃត្រជាក់បាទមើលមីងបាទគាត់រុំជូតកសែងមិនមែនរុំទេបាទជូតកសែងនៅលើក្បាលរបស់គាត់ទៀតបាទបានប្រមាណទេមីងបានគាត់បានដែរបាទខ្យល់តិចវាបានហ្នឹងនេះល្អបងអូអូប្រេះហើយអូមីងអាហ្នឹងទុំដែរអ្ហ៎មីងអ្ហ៎ទុំយើងស្លផ្លែវាហ្នឹងយើងស្លទាំងទុំទាំងខ្ចីបានណាស្លបានតើលាយគ្រឿងអីទេលេងគ្នាចាលេងអាខ្ចីខ្លះទៅយើងចោលអេសស្ដាយវាបាទបាទស្លទាំងអស់ចាប៉ុន្តែបើល្អវាខ្ចីបាទបាទអូខ្ចីស្លឆ្ងាញ់ជាងទុំហ៎ប៉ុន្តែយើងបេះមកយើងបេះទាំងអស់ទៅចាតែខ្ចីទាំងចាស់អីចឹងទៅអូលឿនពេកយាយបាទលឿនទីយាយថុំមកបាទនេះផ្លែវាល្អបាទអូអានេះទុំហ៎មីងណាបាទបេះបានច្រើនមកឲ្យធ្លាក់ឲ្យរកកូនទៅគូនេះអានពេកទៅគេរកកុំប៉ះកណាវាហ្នឹងអូនេះទុំល្អឡើងឡើងបែកស្បែកខ្លែបងប្រេះសបកចាទឹកផ្អែមអត់ឆ្ងាញ់ប៉ុន្តែទឹកនេះផ្អែមមានជាតិចាប់តិចៗហើយផ្អែមឆ្ងាញ់ណាមិនឲ្យភ្លួយទេញ៉ាំឲ្យមីងហូបផងនេះមីងឆ្ងាញ់ណាមីងសាកភ្លក់មើលមីងមីងមេចុងភៅផងនេះមីងចានេះឆ្ងាញ់ណាមីងផ្អែមចាឆ្ងាញ់ណាឆ្ងាញ់ផ្អែមហើយចាប់បន្តិចផ្អែមតិចឆ្ងាញ់ណាជាតិចាប់តិចញ៉ាំខ្លួនណាញ៉ាំនេះខ្លួនអត់ចាញ់ហើយបងទៀតចោតអត់ផ្អែមដូចស្ករគ្រាប់មែនកូនជូបើដាក់ជូអត់ទេវាអត់ទុំក្រហមទេទុំសនេះអត់ខ្លាំងក្រហមទេបងនៅលើបកាយចាប់ផងនេះល្មមស្លបងបាទប៉ណ្ណឹងស្ងាញ់ហ្មងចាបាទនេះមីងគាត់ប្រាប់ថាផ្លែដែលល្មមស្លផ្លែប៉ុណ្ណឹងបាទកុំឲ្យខ្ចីពេកកុំឲ្យទុំពេកបាទនេះវាផ្លែចាស់ហ៎នៅចំហៀងនេះមានដើមអំពិលទឹកមួយដែរបាទដើមនេះនៅតូចនៅឡើយទេប៉ុន្តែមានផ្លែបាទអំពិលទឹកនេះជាពូជអំពិលទឹកផ្អែមអំពិលទឹកផ្អែមយើងអត់អាចស្លបានទេយើងអាចតែញ៉ាំបានបាទយើងមកញ៉ាំបានអំពិលទឹកដែលស្លគឺអំពិលទឹកដែលចប់ទៅបាទអាហ្នឹងយើងអាចយកមកស្លកកោបានបាទចាផ្អែមផ្អែមមែនចាបងឆ្ងាញ់បាទនេះពូជអំពិលទឹកផ្អែមបាទហើយដើមវានៅទូចទេតែមានផ្លែបាទនេះដើមទូចនៅជាប់មាត់ស្រះពួកខ្ញុំមកបេះស្លឹកអង្គាសដីទៀតបាទព្រោះកកោស្លឹកអង្គាសដីក៏ត្រូវដែរបាទត្រូវឲ្យឆ្ងាញ់ទៀតហ៎បងប្អូនស្លឹកអង្គាសដីយើងប្រើតែស្លឹកតែមិញតែត្រួយទេការដែរណោះការកំពុំមកមិញអ
chơi giờ chắc mình chơi ní dương mồm mồm sập sờ lò dương chơi là mồm chơi nó chắc đây bà sản phẩm bình lai của cô ní và miền phải bật tết lần kia đây hơi mình có quạt bà thân nào đài và thân nào phật mai dưới nước nạp cháy và giờ mà đạn lìa nghĩa cơ chế bình lái xâm lo cả câu và nên mình còn chạm vào đây mà hàng sổ bỏ về anh đang dương được dương bỏ sổ bỏ về à cha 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 áo là mình nhỉ hay dương cần lăng cần lăng nữa cần lăng vi à cần lăng vô sổ bỏ vô à cha cha chẵn tục chày cha tục tục chày chẳng á hay dương chặt chẳng á bà dương vô cha cha chân bà miền tật tịt tịt tiệt nơi nông phai thế nào bà hai sầm rạp sầm lo ní cứ miên trầy chlang bay bà nè trầy ní cứ thông thông nè bà trầy bay nắng từng ngôn mãn ổn mình thằng mà cái lô bay khám bông mùi cái lô bay khám cà bay nắng mà cái lô bay khám bà bay mừng cái lô bay khám bà hay nơi ruột thế nè bà nè nằm hộp hộp lại thế mọt vì á Thank you.
sức bố mình trái tầm phân bồn. Bằng bà là mình. Bằng bà. Và tôi bị đặt trầy ấy nhưng bằng bà châu. Score thế nào là mình? Dạ. Nếp học sạch là mình. Dạ. Học tay tụ. Dạ. Ồ. Mình tốt mớ, vô viên một chút. Nhóm trong mình chạy xâm lo của cô rồi bác gọt mình tích bà cứ xâm lo của cô ní cứ gọt rạp tha chia xâm lo bài bổ rán ớt miên bọc cường tể bà xâm rạp cường vĩnh cứ gọt bà chậm nuộc bọc cường đào nhi sạc kỳ bóng bọn tái xâm lo ní cứ miên bà ngon con linh đài bà bà ngon con linh đôi xâm lo của cô dân thoa mặt đà đài tâm sổ anh ấy dựng đam tích đi đấy mình đam đam là bị bày bà lời tôi lọc mà mơ trong thư trong thư và chăm tôi câu nhau mối bà còn điệp chăm cái tia đầm bay cha bà cha cái ổn là nắng cha cà tâm bồng cà tâm bà ráng bà đi dân hai thật đàn tâm bà ráng của bà đây cứ buộc nhóm cha cho mùi nắng sạch chú phê dân đặng con linh cho mình nhỉ? Bằng con linh. Ồ, chung người. Phê đặng chân quá bạn lần sờ lo cả câu màu bằng và môn nắng dân thông tay sạc cây để quạt như đã đây. Lần là biết đôi bà hà chẳng á. Bạn ta lấy lần cả câu màu và phê đặng con linh cho đó mình lần cả câu màu bằng. Cho bạn lại bật tắt mình hay năng cá truyền kia đầy dân mong phê nè trôi đã to rồi bằng co linh ấy hai ở mặt đã trà trôi thì khập người co linh bà lân của cô mong bà nít mặn chom thì lân của cô muốn nâng bánh lân của hà bà bằng co linh với cô bà người rập hà với tập đàm chặt cầm cả hòm cho bằng ấy tập đi
គាត់ថាសាច់រៀងឆ្អិនបន្តិចល្មមហើយគឺគាត់ដាក់ខ្ទឹមក្រហមនឹងចូលយ៉ាងមីងគាត់រៀបចំយកអំពិលទឹកបាទនេះផ្លែអំពិលទឹកយកមកបង់ចូលក្នុងសម្លឲ្យបាទនឹងយើងត្រូវការរងាស់យូរហ្មងអំពិលទឹកអត់រងាស់យូរទេអញ្ចឹងដូចបន្លែបៃតងដែរណាចាដូចគ្នាអូដាក់តាមមកពុះអីទៅយើងលើកចេញបានណាលើកបានអូតំណងមែនតើផ្លែកបាទយើងឃើញក្រពអំពិលទឹកណ្ដែតនៅលើសឡហ្មងណាមើលទៅផ្លែកអត់ដែលឃើញបាទខ្ញុំជិះលើកទី1ហើយនេះបាទមើលនេះបាទខ្ញុំមិនដឹងថាបងប្អូនខ្លះគាត់ធ្លាប់ស្លផ្លែអំពិលទឹកនឹងដែរឬទេបាទសម្រាប់ខ្ញុំនេះទៅលើកទី1ដែលបានឃើញគាត់ស្លបាទឥឡូវគាត់យកដើមខ្ទឹមបារាំងបាទខ្ញុំមកឆាចូលហើយសម្រាប់ដើមខ្ទឹមនេះខ្ញុំអត់ច្បាស់ថាខ្ទឹមបារាំងឬក៏ដើមខ្ទឹមក្រហមហ្នឹងណាបាទបើសិនជាខ្ញុំនិយាយខុសអីសូមអធិស្ឋានបាទតែខ្ញុំដឹងថានឹងជាផ្កាខ្ទឹមឬដើមខ្ទឹមហ្នឹងហើយតែខ្ញុំអត់ច្បាស់ថាខ្ទឹមបារាំងឬខ្ទឹមក្រហមទេអូខ្ញុំមិនដឹងទេបាទចុងក្រោយគឺបងស្លឹកអង្គាដីជាមួយនឹងកាអង្គាដីបាទសឡគឺឆ្អិនហើយបាទពេលដែលយើងបងបន្លែបៃតងចុងក្រោយធំក្លិនផ្លែជាមួយក្លិនស្លឹកអង្គាដីមិញចាបាទធំក្លិនលើកទី1សឡកកូផ្លែអំពិលទឹកបាទមីងបកកែគាត់សម្បូរនេះបាទគាត់សម្បូរអាម្ហូបបុរាណបុរាណច្រើនផ្លែផ្លែម្ហូបដែរខ្ញុំអត់ស្ដាយញ៉ាំមីងសម្បូរឆ្ងាញ់ណាស់មីងចាអូបាទទ្រាំលេងបានណាព្រោះខ្ញុំបានភ្លក់ហើយណាបាទនិយាយទៅក្លិនក្លិនសម្លនេះធ្វើឲ្យខ្ញុំនឹកឃើញអាដូចសម្លយើងកាលពីដើមយ៉ាងក្លិនហ្នឹងមានក្លិនក្លិនទៀតដីហើយឈ្ងុយកលីងហើយនិយាយទៅក្លិនអាក្លិនទៀតដីហ្នឹងដូចខ្ញុំនឹកឃើញសម្លនៅក្មេងក្មេងម៉ាក់គាត់ធ្លាប់ស្លឲ្យញ៉ាំហ៎បាទឈ្ងុយហ្មងដូចរំលឹកអនុស្សាវរីយ៍យើងយ៉ាងសម្លនេះបាទអូអំពិលទឹកចត់ដល់តែពេលយកមកស្លហូបទៅវាអត់មានជាតិចត់អីបាទអំពិលទឹកនេះញ៉ាំទៅអត់ដឹងចត់ទេចត់ទេពេលដែលយើងមិនតន់ស្លយើងញ៉ាំទៅវាមានចត់តិចតិចឆ្ងាញ់មិញទៅជាស្លឹងជាតិដីនៅមានជាតិចត់វិញបាទស្លឹងជាតិដីនៅមានជាតិចត់តែអំពិលទឹកអត់មានទេយើងអត់មានទឹកជ្រេះដាក់ទៅនោះអូនឹងប្រើស្លឹកជ្រេះដែរមិញស្លឹកជ្រេះអត់ធំទេអូអានេះស្លឹកជ្រេះត្រូវគ្នាណាតែយើងអត់តន់លាស់បាទអត់តន់ដល់ខែអញ្ចឹងយើងស្លនឹងសិនបាទមីងគាត់ប្រាប់ថាបើប្រើស្លឹកច្រេះបាទស្លឹកច្រេះជំនួសឲ្យស្លឹកគេដីត្រូវជាងនឹងទៀតសម្លនឹងបាទអូបាទណានេះមីងជាពិសេសក្លិនស្លឹកគេដីនឹងហ្មងហើយរសជាតិសម្លបែបពីដើមហ្មងណារសជាតិយើងធ្លាប់ញ៉ាំពីដើមមកបាទអ្នកដែលធ្លាប់នៅជនបទអីខ្ញុំគិតថាខ្ញុំនិយាយចឹងទៅប្រហែលជាគាត់យល់ហើយពីរសជាតិសម្លហើយនឹងក្លិនសម្លហ្នឹងបាទអូបាទនេះក្រពអង្គាដីយើងមើលទៅដូចសាច់ជ្រូកផ្ក
គេហាន់ម្ដុំម្ដុំអញ្ចឹងហ៎បាទក្រមអំពិលទឹកអានុសាវរីយ៍ពីដើមបាទឆ្ងាញ់បាទសម្លបុរាណទូតយើងឯងជួចចិត្តប្រសាហ្នឹងបាទចាខ្លាច់មែនហ្នឹងមិញខ្ញុំអត់ដែរសោះមកខ្លាច់បាទហើយផ្លែស្នោតបាទក៏ឆ្ងាញ់ម្យ៉ាងដែរវារសជាតិវាដូចនេះមានចប់តិចតិចហ្នឹងមិញចាំតែឆ្ងាញ់តែឆ្នោតឆ្នោតនេះអត់ល្វីងទេមិញហ៎មានឆ្នោតផ្លាស់ល្វីងទេអាចខាគេហៅខាចាខាអត់បាយសាច់ទេបាទមីងគាត់ស្លគាត់អត់សូវកោណាបាទអញ្ចឹងសាច់ត្រីនៅដុំល្អហើយក៏គាត់អត់រងងាស់វាដល់ថ្នាក់បាយសាច់ត្រីដែរបាទនេះបាទហើយយើងស្រូបអញ្ចឹងមកបាទនេះមីងគាត់ប្រាប់ថាសម្លនេះរៀងស្ទើរអង្ករលីងបន្តិចបាទដោយសារអង្ករលីងពួកខ្ញុំតិចបាទអញ្ចឹងបើដាក់អង្ករលីងច្រើនជាងនឹងតិចល្អបាទអូឆ្ងាញ់មកចំណាយក្រមអំពិលទឹកបាទពេលដែលយើងមើលទៅយើងឃើញដូចសាច់ជ្រូកដុំដុំអញ្ចឹងព្រោះវាចង់ច្រឡំគ្នាដោយសារវាសបាទហើយពេលយើងញ៉ាំទៅអត់មានជាតិចត់ទេដែលខ្ញុំគិតថាអំពិលទឹកដែលចាស់ចាស់ហ្នឹងយើងញ៉ាំទៅវាមានចត់តិចតិចតែមិនដែលញ៉ាំទៅអត់មានទេទៅជាស្លឹកអង្គាដីមានជាតិចត់បាទនៅមានហើយយើងញ៉ាំចំក្រមអំពិលទឹកខ្លះរៀងផ្អែមបាទដោយសារវាទុំបាទអញ្ចឹងរៀងផ្អែមឡែមៗតិចតិចនៅនឹងបាទរសជាតិប្លែកមែនតើខ្លាញ់មិញចំក្របខ្លះផ្អែមក្របខ្លះរៀងផុសផុសប្រំពើទឹកស្រូបជោគហ្មងស្រូបអញ្ចឹងកាន់តែឆ្ងាញ់បាទដូចវាត្រូវរឿងវាហ្មងយើងញ៉ាំបន្លែឲ្យច្រើនហើយស្រូបទឹកសន្លោជោគមកញ៉ាំញ៉ាំបន្លែចានបន្លែស្រែយើងឈប់ទៅមានអីទេប៉ះគាត់អីតែឆ្ងាញ់ហ่ะតាមទៅទៀតសុំទឹកដែរនេះញ៉ាំទៅទៀតដែរឆ្ងាញ់ពាក់កដាបានហើយមែននេះហើយពាក់កដាណែហើយច្រើនហ៎ចាអីអាដើមផ្ទឹមបាទឬផ្កាផ្ទឹមបាទមើលទៅបន្លែនៅស្រស់ល្អមែនតែនហ្មងនេះបាទដើមផ្ទឹមបារាំងនៅពណ៌បៃតងនៅល្អអូផ្ទឹមបារាំងទៀតខ្ញុំមិនច្បាស់ទេបាទខ្ញុំហៅតែផ្កាផ្ទឹមចុះព្រោះម៉ាក់គាត់ថាដើមហ្នឹងគឺដើមផ្ទឹមក្រហមទេតាមម៉ាក់ខ្ញុំគាត់ប្រាប់អូស្រួយឆ្ងាញ់អូនចាឆ្ងាញ់ស្រួយបាទត្រឡប់មកញ៉ាំសម្លបាទយើងញ៉ាំមិនបាច់ដាក់បាយបាទព្រោះសម្លនេះគាត់ឆ្លោតតែមុំយើងញ៉ាំលេងបានបាទព្រោះបន្លែឆ្ងាញ់អូសម្លមិនសូវចុះបាយសម្លហ្នឹងសម្លមិនសូវចុះបាយបាទនេះយើងញ៉ាំសម្លបានបាទចង់តែសម្លមិញហ៎ខ្ញុំខំអស់ហើយក្រាមចាំបងក្រាមអែមណាលក្ក្រាមផ្អែមញ៉ាំក៏ដូចខ្សាច់ចឹងណាតែដូចខ្សាច់ទៅតែវាឆ្ងាញ់បាទវាក្រាមហ្នឹងចាំបាទក្រាមល្អណាស់ឡើងសសសសសហ្នឹងណាអ
ừ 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 ngán nhưng mà em vậy tới là lợn của em kho còn lợn kia xén bà ngán nhưng không còn lợn nẹp xén ắt chơi xem để chết đấy bà nhầm tin như chị trai rồi nhầm bà bật chụp lại cho mùi nâng mà hộp bài và nơi chun là bọt bà hay ru chun mà hộp nít thưa nhầm miên là rom đôi nực hơn đó nực tới cào với nhá bà nực hơn cả nơi bị khmê như chăng á bà hay rô chết ní cứ ngành và xong ló lại bông bôn ai xạ là bông bà ná bà bông bôn miên bà tật ấy xạ mưa tật bà còn tay mẹn bà phên ông bà tật phải em đi bông bôn vô ông bà tật thoa mà đá đàm bà tật là miên chết chọt ấy mà vô mà xa lò cà bà hay trong cào ní xong ốc cún xong rạp ca tu xa na vì tàu bọc nhầm bà.